សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលបានចូលតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម ដើម្បីឲ្យជ្រាបកាន់តែច្បាស់ក៏ដូចជាបានទស្សនានៅកម្រងរូបភាពដែលផ្ដិតចេញពីការតែងខ្លួនដ៏ស្អាតក៏របស់ប្រណាងតូចនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលនាងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាប់និងឡាយឲ្យឆានែលនាងខ្ញុំម្នាក់មួយផងជឿជាក់ថាប្រិយមិត្តមួយចំនួនប្រកបជាជ្រាបហើយពីប្រណាងតូចរដំចេះណាបានប្រឡូកក្នុងវិស័យសិល្បៈ ដោយមានអ្នកគ្រប់គ្រងច្រើនមែនតើគឺប្រុសតែប្រនាងពិតជាមានទេពកោសលសិល្ប៍ខ្ពស់មិនថាតែផ្នែកចម្រៀងរួមច្រៀងគឺប្រនាងអាចធ្វើបានយ៉ាងល្អផងដែរដោយឡែករយៈពេលប្រមាណឆ្នាំមកនេះយើងសង្កេតឃើញថាប្រនាងតូចកាន់តែជោគជ័យខ្លាំងក្នុងវិស័យសិល្បៈច្រើនគួរឲ្យកត់សម្គាល់ខណៈប្រជជនគឺកាន់តែចម្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយ ដែលមកដល់ពេលនេះព្រះនាងតូចមានប្រជជនប្រាំបីភាសាហើយជាក់ស្ដែងអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងព្រះនាងតូចចេណាកាន់តែលេងស្ទាយស្អាតស្អាតខ្ជូតខ្ជូតនិងជាពិសេសរូបភាពចុងក្រោយប៉ុន្មានសន្លឹកដែលព្រះនាងតូចបានបង្ហោះជាសាធារណៈនៅលើបណ្ដាញសង្គមកាលពីម្សិលមិញនេះ គឺពិតជាតាក់ទាញណាស់ដោយក្នុងនោះព្រះនាងតូចមានការតែងប្រកាយជាមួយសម្លៀកបំពាក់ក្រហមឆើតអេស្តាយផាត់មុខនិងធ្វើសក់កផ្លែករំលឹកជាមួយធម្មជាតិបៃតងខ្ចីគឺពិតជាស្អាតឆក់យកចិត្តអ្នកគ្រប់គ្រងពេលបានឃើញហើយតបចិត្តសរសើរមិនបានអំពីរូបសម្រស់ដ៏ស្រស់ស្អាតរបស់ព្រះនាងតូចនោះទេ បាទទោះបីជាប្រជជនប្រនាងនៅក្មេងពិតមែនតែក្រមុំក្រមុំល្មមល្មមសុំខ្មាស់តែម្ដងចានេះគឺរូបសម្រស់របស់ប្រនាងតូចដែលតុបតែងស្ទាយផ្លែគួរឲ្យទាក់ភ្នែកថែមទាំងមានការទទួលគាំទ្រសរសើរពីទស្សនិកជនដែលបានឃើញរូបរបស់ប្រនាងតូចគ្រប់គ្រប់គ្នានោះគឺពិតជាស្រស់ស្អាតប្លែកភ្នែកខ្លាំងណាស់ ចា៎ដូច្នេះអត្ថបទព័ត៌មានតេតឹងទៅនឹងរឿងរ៉ាវរបស់ព្រះនាងតូចចេណាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពីឆានែលនេះខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា